រ៉ូណាល់ដូសុទ្ធប៉េណាទីមិនចូលប៉ុន្តែប៉ូទុយហ្គាល់ឡើងវគ្គ8ក្រុមយូរ៉ូនៅយប់ថ្ងៃច័ន្ទការប្រកួតទី6នៃវគ្គ16ក្រុមចុងក្រោយពីរង្វាន់យូរ៉ូ2024បានធ្វើឡើងនៅទីក្រុង Frankfurt ជាកន្លែងដែលប៉ូទុយហ្គាល់និងស្លូវេនីបានជួបគ្នាអ្នកឈ្នះការប្រកួតនេះនឹងបានឡើងទៅវគ្គ8ក្រុមចុងក្រោយហើយនឹងជួបក្រុមជម្រើសជាតិបារាំងបន្ទាប់ពីក្រុម Monaco យកឈ្នះ Belgic 1-0នៅក្នុងការប្រកួតនេះអ្នកទស្សនាមិនបានឃើញគ្រាប់បាល់ណាមួយកាត់ឡើងនោះឡើយដោយ90នាទីពេញបញ្ចប់ផលិតផលស្មើ0-0ការប្រកួតបានឈានដល់ក្នុងម៉ោងបន្ថែម15នាទីពីរដងនៅក្នុងម៉ោងបន្ថែម15នាទីទី1ប៉ូទុយហ្គាល់ទទួលបានឱកាសបាល់ penalty ប៉ុន្តែការសិតរបស់ខ្សែប្រយុទ្ធ Cristiano Ronaldo ត្រូវបានសង្គ្រោះដោយអ្នកចាំទី Chen Oblak របស់ក្រុមជម្រើសជាតិ Slovenia ការប្រកួតក៏បានឈានដល់ការសិតបាល់ penalty កាសិក្ដីអ្នកចាំទីក្រុមបញ្ចខែល Diego Costa បានបង្កើតឈ្មោះសម្រាប់ខ្លួនគាត់ជាវីរៈបុរសក្នុងប្រវត្តិសាស្ត្រ Euro គាត់បានសង្គ្រោះការសិតបាល់ penalty ចំនួន3គ្រាប់ដំបងរបស់ Slovenia ហើយក្នុងពេលជាមួយគ្នានោះការសិតរបស់ប៉ូទុយហ្គាល់ពីគីឡាកូ Cristiano Ronaldo Bruno Fernandes និង Bernardo Silva សុទ្ធតែចូលបានសម្រេចដូចគ្នានាំឲ្យប៉ូទុយហ្គាល់យកឈ្នះលើ Slovenia 3-0ក្នុងវគ្គបាល់ penaltyDe Bruyne មិនប្រកាសប្រជាអំពីអនាគតជាមួយ Belgic ក្រោយធ្លាក់ចេញពី Euro អនាគតអន្តរជាតិរបស់ខ្សែបម្រើ Kevin De Bruyne នៅតែមិនច្បាស់លាស់បន្ទាប់ពីក្រុមជម្រើសជាតិ Belgic ធ្លាក់ចេញពីរង្វាន់ Euro 2024បន្ទាប់ពីចាញ់ក្រុមជម្រើសជាតិបារាំងតារាឆ្នើមរបស់ក្រុម Manchester City បានបដិសេធមិននិយាយអំពីអនាគតអន្តរជាតិរបស់គាត់ជាមួយ Belgic ខណៈដែលពួកគេបានធ្លាក់ចេញពី Euro 2024កាលពីយប់ថ្ងៃច័ន្ទបន្ទាប់ពីបរាជ័យ 1-0 ទៅនឹងក្រុមបារាំងក្នុងវគ្គ16ក្រុមចុងក្រោយគ្រាប់បាល់ចូលទីខ្លួនឯងរបស់ក្លាកូ Chen Vertonghen នៅនាទីទី85ឆ្ពោះទៅរកការបញ្ចប់នៃការប្រកួតដែលបានបញ្ចប់ក្តីសង្ឃឹមរបស់ De Bruyne ក្នុងការចង់ឈ្នះពានរង្វាន់អន្តរជាតិជាតិមួយគួរឲ្យដឹងផងដែរថាខ្សែបម្រើរូបនេះទទួលបានឱកាសបង្ហាញខ្លួនឲ្យក្រុមជម្រើសជាតិលើកដំបូងក្នុងឆ្នាំ2010នៅអាយុ19ឆ្នាំនៅពេលដែលគាត់បានបង្ហាញខ្លួនជាលើកដំបូងក្នុងការប្រកួតមិត្តភាពជាមួយហ្វាំងឡង់ផេត្រីវ៉ាដាច់កំណត់ត្រារបស់រ៉ូណាល់ដូតារាឆ្នើមរបស់ក្រុមជម្រើសជាតិអេស្ប៉ាញផេត្រីកាលពីយប់ថ្ងៃអាទិត្យបានវ៉ាដាច់កំណត់ត្រារបស់ប្រធានក្រុមប៉ូទុយហ្គាល់គ្រីស្ទីណូរ៉ូណាល់ដូបន្ទាប់ពីគាត់បង្ហាញខ្លួននៅក្នុងក្រុមរបស់គាត់ក្នុងការទទួលជ័យជំនះពីរង្វាន់យូរ៉ូ2024លើក្រុមហ្សុកស៊ីក្នុងវគ្គ16ក្រុមចុងក្រោយដោយដែលបានរីកាដោយ BeIn Sportផេត្រីបានវ៉ាដាច់រ៉ូណាល់ដូដើម្បីបង្កើតកំណត់ត្រាថ្មីសម្រាប់ការបង្ហាញខ្លួនក្នុងការប្រកួតដ៏ធំបំផុតដោយកីឡាករអឺរ៉ុបណាមួយដែលមានអាយុ21ឆ្នាំឬក្រោមនៅអាយុ21ឆ្នាំនិង218ថ្ងៃតារាឆ្នើមរបស់ក្លឹបបាសេឡូណាបានបង្ហាញខ្លួនក្នុងការប្រកួតពានរង្វាន់អឺរ៉ុបលើកទី13ឬ World Cup ក្នុងកំឡុងពេលការប្រកួតវគ្គ16ក្រុមរបស់អេស្ប៉ាញជាមួយនឹងក្រុមហ្សុកស៊ីនៅយូរ៉ូ2024វាក៏ជាការប្រកួតទី4ដែលផេត្រីបានលេងក្នុងវគ្គជម្រុះ Knockout Stage យូរ៉ូខណៈដែលមានអាយុ21ឆ្នាំឬក្រោមដែលភាគច្រើននៃកីឡាករបែបនេះជាលទ្ធផលគាត់បានផ្ដួលរ៉ូណាល់ដូសរុបចំនួន12ប្រកួតសម្រាប់ប៉ូទុយហ្គាល់មុនពេលឈានដល់អាយុ22ឆ្នាំដែលបានលេងនៅយូរ៉ូ2004និង World Cup 2006ពេត្រីបានបង្ហាញខ្លួនជាអន្តរជាតិលើកដំបូងរបស់គាត់ក្នុងវ័យ18ឆ្នាំក្នុងខែមីនាឆ្នាំ2021 UEFA កំពុងស៊ើបអង្កេតលើ Bellingham ជំវិញកាយវិការ
UEFA កំពុងស៊ើបអង្កេតខ្សែបម្រើសិទ្ធិអង់គ្លេសជូត Bellingham សម្រាប់កាយវិការដែលគាត់បានធ្វើបន្ទាប់ពីគាត់រកគ្រាប់បាល់តាមស្មើជាមួយ Slovakia ក្នុងការប្រកួតពានរង្វាន់ Euro 2024វគ្គ16ក្រុមចុងក្រោយកាលពីយប់ថ្ងៃអាទិត្យស្ថាប័នគ្រប់គ្រងបាល់ទាត់អឺរ៉ុបបាននិយាយថាខ្លួនកំពុងសម្លឹងមើលទៅលើការរំលោភសក្តានុពលនៃច្បាប់ជាមូលដ្ឋាននៃការប្រព្រឹត្តសមរម្យដោយ Bellingham បលិងហែមត្រូវបានគេមើលឃើញធ្វើកាយវិការចាប់ដៃឈ្មោះទៅកាន់កៅអីបំរងរបស់ស្លូវ៉ាគីបន្ទាប់ពីបានសិតបាល់បញ្ចូលទីនៅម៉ោងបន្ថែមកីឡាកររបស់ក្លឹបរៀលម៉ាឌ្រីតរូបនេះបានបដិសេធថាខ្លួនមិនមានកោដដៅលើគូប្រជែងរបស់អង់គ្លេសឡើយដែលបាននិយាយនៅលើបណ្ដាញសង្គមថាវាគឺជាការលេងសើចខាងក្នុងសម្ដៅទៅលើមិត្តជិតស្និទ្ធមួយចំនួនប្រសិនបើរកឃើញថាបានបំពានច្បាប់កីឡាករវ័យ21ឆ្នាំអាចប្រឈមមុខនឹងការព្យួរការផាកពិន័យឬទាំងពីរបាយឺនឈានដល់កិច្ចព្រមព្រៀងជាមួយហ្សាវីស៊ីម៉ុនក្លឹបបាយឺនមូនិចកំពុងតែខិតជិតក្នុងការចុះហត្ថលេខាលើកីឡាករហ្សាវីស៊ីម៉ុនខណៈដែលខ្សែបម្រើប្រជាសញ្ជាតិហូឡង់លែងចង់លែងឲ្យក្លឹបប៉ារីសែនជឺម៉ែនទៀតហើយយោងតាមសារព័ត៌មាន Sky Sport នៅប្រទេសអាល្លឺម៉ង់បាយឺនត្រូវបានគេរាយការណ៍ថាបានយល់ព្រមលើលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយអ្នកតំណាងរបស់ស៊ីម៉ុនហើយសង្ឃឹមថានឹងអាចនាំយកកីឡាករសញ្ជាតិហូឡង់បានរដូវក្តៅនេះក្លឹបយកក្របខណ្ឌបណ្ដាលីហ្គាអ៊ីលឺនីនឹងចូលចារលក្ខខណ្ឌជាមួយ PSG គណៈដែលកីឡាករនៅតែមានកិច្ចសន្យាជាមួយពួកគេរហូតដល់ឆ្នាំ2027ស៊ីម៉ុនរីករាយនឹងការចាក់ចេញក្រៅដ៏ល្អខ្ចោះមួយនៅប្រទេសអាល្លឺម៉ង់ក្នុងរដូវកាល 2023-2024 ខណៈដែលកំពុងខ្ចីជើងនៅក្លឹប RB Leipzig ពី PSG ក៏សុបិនជោទីបាន10គ្រាប់និងបញ្ជូនបាល់បាន13ដងនៅក្នុងការប្រកួតទាំងអស់ដែលទាក់ទាញការចាប់អារម្មណ៍ពីក្លឹបជាច្រើននៅទូទាំងទ្វីបអឺរ៉ុបតម្លៃកំណត់របស់បាយឺនសម្រាប់ដេលីកខណៈដែល Manchester United កំពុងវិភាសាជាមួយភ្នាក់ងាររបស់តារាជំនាញការផ្ទេរក្លឹប Manchester United ត្រូវបានគេប្រាប់ថាពួកគេនឹងត្រូវចំណាយយ៉ាងហោចណាស់42លានផោនដើម្បីផ្ទេរកីឡាករ Matic Delic នេះបើយោងតាមរបាយការណ៍អ្នកចាត់ការក្រុមបេសិកក្រហមបាននឹងកំពុងធ្វើការលើកកិច្ចព្រមព្រៀងមួយចំនួនដែលនៅពីក្រោយដែលជាផ្នែកមួយនៃយុទ្ធសាស្ត្រផ្ទេរថ្មីរបស់ពួកគេក្រោមការដឹកនាំរបស់ Ineos គោលដៅមួយចំនួនក្នុងចំណោមគោលដៅរបស់ពួកគេរួមមានខ្សែការពារកណ្ដាលថ្មីម្នាក់បន្ទាប់ពីការចាក់ចេញរបស់កីឡាករ Rafael Varane និងអនាគតដែលមិនអាចកំណត់បានរបស់ Victor Lindelof និង Harry Maguire ពួកគេបានមើលឃើញរួចហើយនៃការដេញថ្លៃសម្រាប់កីឡាករ Gerard Brandt របស់ក្លឹប Everton ត្រូវបានច្រានចោលនេះបានធ្វើឲ្យពួកគេស្ថិតនៅមាត់ទ្វាររបស់ Bayern Munich ដែលសឹកចិត្តលក់ខ្សែការពារសញ្ជាតិ Holland The Ligueយោងតាម Sky Sport ក្នុងប្រទេសអាល្លឺម៉ង់ពេលនេះបាយឺនបានបង្ហាញពីតម្លៃរបស់ពួកគេសម្រាប់កីឡាករវ័យ24ឆ្នាំខណៈដែលបេសិកក្រហមកំពុងវិភាសាជាមួយភ្នាក់ងារកំពូលរបស់ដេលីកគឺ Rafaela Pimenta អាសនាល់ធ្វើឲ្យដំណើរការជម្រើសចោះតលេខាលើរាយាជាចន្ទ្រៃពី Brentford ក្លឹបកំភ្លើងថូមអាសនាល់បានដំណើរការជម្រើសរបស់ពួកគេក្នុងការទិញកីឡាករ David Raya ពីក្លឹប Brentford ក្នុងតម្លៃ27លានផោនបន្ទាប់ពីរដូវកាលខ្ចីជើងដ៏ជោគជ័យមួយពេលនេះ Raya នឹងចោះតលេខាសម្រាប់ក្រុមកំភ្លើងថូមជាចន្ទ្រៃ Raya បានបង្ហាញខ្លួនចំនួន41លើកសម្រាប់អាសនាល់កាលពីរដូវកាលមុនក្នុងការប្រកួតទាំងអស់
នៅរាសាសំណាញ់ទីមិនអោយគេសុតចោលក្លីនស៊ីតបាន20លើកហើយគាត់បានឈ្នះពានរង្វាន់ស្រោមដៃមាសនៅក្របខ័ណ្ឌព្រីមៀរលីកអ្នកចាំទីសញ្ជាតិអេស្ប៉ាញបានជំនួសកីឡាករអារ៉ុនរ៉េមស្ដែលជាអ្នកចាំទីជម្រើសដំបូងរបស់អាសណលនិងសមនឹងទម្រង់ដែលអ្នកចាត់ការមីកែលអាទីតាចង់លេងរ៉ាយ៉ាបច្ចុប្បន្នស្ថិតនៅឆ្ងាយជាមួយក្រុមជម្រើសជាតិអេស្ប៉ាញក្នុងព្រឹត្តិការណ៍ Euro 2024ប៉ុន្តែបានលេងតែមួយប្រកួតប៉ុណ្ណោះក្នុងពានរង្វាន់ខាងលើរហូតមកដល់ពេលនេះRentford បញ្ចប់ការចតលេខាកំណត់តារាក្លឹបលើ Thiago ក្នុងតម្លៃ30លានផោនក្លឹប Brentford បានបញ្ចប់ការចតលេខាលើកំណត់តារាក្លឹបតម្លៃ30លានផោននៃខ្សែប្រយុទ្ធ Igor Thiago ពីក្លឹបប្រាក់កីឡាករវ័យ23ឆ្នាំបានក្លាយជាកីឡាករប្រេស៊ីលដំបូងគេរបស់ក្រុមរហាសនាម B ហើយបានចូលរួមក្របខ័ណ្ឌ Premier League បន្ទាប់ពីយល់ព្រមលើការផ្លាស់ប្តូរកាលពីខែកុម្ភៈThiago ត្រូវបានគេរំពឹងថានឹងក្លាយជាអ្នកចំណុចដំណែងកីឡាករជំនឿចិត្តអង់គ្លេស Ivan Toni ដែលបានចូលដល់ឆ្នាំចុងក្រោយនៃកិច្ចសន្យារបស់គាត់នៅភាគខាងលិចទីក្រុងឡង់ហើយត្រៀមខ្លួនរួចរាល់ហើយក្នុងការផ្ទេរទៅកាន់ក្លឹបធំជាងនេះ Thiago បាននិយាយថាខ្ញុំសប្បាយចិត្តណាស់ដែលបានចតលេខាជាមួយ Brentford និងបានស្គាល់ក្លឹបBrentford បានផ្ដល់ឲ្យ Thiago ដែលបានសិបញ្ចូលទី18គ្រាប់ក្នុង34ប្រកួតលីករបស់ Basic ក្នុងកំឡុងពេលរដូវកាលឈ្នះពានរង្វាន់របស់ប្រាក់នៅឯលេខ9បន្ទាប់ពីការផ្លាស់ប្ដូរខ្សែប្រយុទ្ធមិត្តរួមក្រុម Kevin Scott ទៅលេខ7បូលីញ៉ាផ្ញើសារទៅ Manchester United ជំវិញការផ្ទេរ Joshua Zirkzee ក្លឹបបូលីញ៉ាបានបញ្ជាក់ថាគោលដៅរបស់ក្លឹប Manchester United កីឡាករ Joshua Zirkzeeគឺ 99.9% ទំនងជានឹងចាក់ចេញពីក្លឹបនៅរដូវក្តៅនេះ United កំពុងស្វែងរកការចតលេខាលើខ្សែប្រយុទ្ធថ្មីម្នាក់ដើម្បីផ្តល់ការប្រកួតប្រជែងសម្រាប់កីឡាកររ៉ាសមុសហូយឡែនដោយបានបរាជ័យក្នុងការបន្ថែមក្រុមរបស់លោក Erik ten Hag នៅក្នុងទីផ្សាររដូវកីឡាករខែមករាក្លឹប AC Milan ហាក់ដូចជាកំពុងឈានទៅរកការចតលេខាលើកីឡាករ Zirkzee បន្ទាប់ពីបានឈានដល់កិច្ចព្រមព្រៀងជាមួយខ្សែប្រយុទ្ធក្លឹបបូលីញ៉ាទោះជាយ៉ាងណាក៏ដោយការផ្លាស់ប្តូរនេះបានធ្វើឲ្យមានការបរាជ័យខណៈដែលពួកគេកំពុងបដិសេធមិនបង់ប្រាក់បន្ថែមចំនួន15លានអឺរ៉ូឬ12.6លានផោនដល់អ្នកតំណាងរបស់កីឡាករគីជូរ៉ាប់ឈិននោះបានធ្វើឲ្យទ្វីបបើកចំហសម្រាប់ Manchester United ដើម្បីចតលេខាលើ Zirkzee ដែលអាចរកបានដោយសារលក្ខខណ្ឌផ្តាច់កងត្រាតម្លៃ40លានអឺរ៉ូឬ33.7លានផោននៅក្នុងកិច្ចសន្យារបស់គាត់ជាមួយបូលីញ៉ាហើយឥឡូវនេះនាយកបច្ចេកទេសរបស់បូលីញ៉ាលោក Giovanni Sartori បានបញ្ជាក់ថាក្លឹបបាននឹងកំពុងធ្វើការលើការចតលេខាលើអ្នកជំនួសកីឡាករវ័យ23ឆ្នាំSartori បានប្រាប់ Sky Sport Italy នៅល្ងាចថ្ងៃច័ន្ទថា Zirkzee មានក្លៀមួយដូច្នេះគាត់នឹងចាក់ចេញ 99.9%Aston Villa ចុះហត្ថលេខាលើខ្សែបម្រើ Barkley ពី Luton ក្លឹប Aston Villa បានចុះហត្ថលេខាលើខ្សែបម្រើ Ross Barkley ពីក្លឹប Luton Town ក្នុងកិច្ចសន្យាអចិន្ត្រៃយ៍កីឡាករវ័យ30ឆ្នាំបានបង្ហាញខ្លួន32ប្រកួតនៅក្របខ័ណ្ឌ Premier League សម្រាប់ Luton ដែលត្រូវបានកាត់ចេញពីក្របខ័ណ្ឌកំពូលក្នុងរដូវកាល 2023-2024 Barkley បានចំណាយពេលរដូវកាល 2020-2021 ក្នុងលក្ខខណ្ឌខ្ចីជើងក្លឹប Aston Villa ពី Chelsea អតីតខ្សែបម្រើក្លឹប Everton រូបនេះក៏បានបង្ហាញខ្លួន33ប្រកួតឲ្យអង់គ្លេសចន្លោះឆ្នាំ2013ដល់ឆ្នាំ2019លោក Rob
អេតវ៉តអ្នកចាត់ការទូទៅរបស់លូតនបាននិយាយពីបាក់ឃ្លីថានៅតែចង់លេងឲ្យក្រុមអង់គ្លេសហើយជឿជាក់ថានេះផ្ដល់ឲ្យគាត់នូវឱកាសដ៏ល្អបំផុតដើម្បីធ្វើដូច្នេះរ៉ូម៉ាណូលឺណូម៉ែនទៅអាត់លេទីកូលើកិច្ចព្រមព្រៀងដែលមានតម្លៃ30លានអឺរ៉ូយោងតាមលោក Fabrizio Romano បាយដឹងថាក្លឹប Atletico Madrid ចោទលេខាលើកីឡាករ Robin Lenormand ពីក្លឹប Real Sociedad ក្នុងតម្លៃ30លានអឺរ៉ូ Romano បានសរសេរថា Robin Lenormand ទៅ Atletico Madrid Here we go កិច្ចព្រមព្រៀងនៅនឹងកន្លែងផងដែររវាងក្លឹបលើកិច្ចព្រមព្រៀងដែលមានតម្លៃ30លានអឺរ៉ូលក្ខខណ្ឌផ្ទាល់ខ្លួនត្រូវបានយល់ព្រមរួចហើយលើកិច្ចសន្យារយៈពេលវែងសម្រាប់ខ្សែការពារសញ្ជាតិអេស្ប៉ាញដែលចង់ផ្លាស់ប្តូរជំហានផ្លូវការនឹងធ្វើឡើងបន្ទាប់ប៉ុន្តែអាត់លេទីកូចោះតលេខាខ្សែការពារថ្មីហើយចង់បានមួយទៀតអាត់លេទីកូម៉ាឌ្រីដបានឈានដល់កិច្ចព្រមព្រៀងជាមួយរីលសូស៊ីដេតដើម្បីចោះតលេខាលើរ៉ូប៊ីនលឺណូម៉ែនកីឡាករសញ្ជាតិអេស្ប៉ាញនឹងចោះតលេខាជាមួយក្រុម Los Rojos Blancos នៅពេលដែលយុទ្ធនាការយូរ៉ូ2024របស់អេស្ប៉ាញបានបញ្ចប់សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា